បាទអញ្ចឹងអឺម៉ាស៊ីនបងប្រុសខាងអឺអាស័យកែវបាទរៀបចំហើយគឺខែនេះវាសេរីខែកញ្ចក់ដែរប៉ុន្តែអានេះរៀងទូចណាវាអត់មែនថាស្តង់ដារមួយទេរៀងធំរបស់ខ្ញុំលោករៀងធំអានេះគាត់របស់គាត់តឡើងខ្លួនឯងឡើងបានទៅគាត់ផ្ញើឲ្យជួយតឡើងឲ្យឲ្យឆែកតាមនឹងអញ្ចឹងដំបងដាក់នេះ liquid cooler នេះខាងលើខាងលើដាក់អត់កើតទេដាក់មកដាក់ RAM ទៅទៅតង្ហានឹងលៀនដល់ធម្មតាអញ្ចឹងឥឡូវដាក់ liquid ហ្នឹងខាងគៀននេះវិញ នេះរបស់ MSI ទៀតរបស់គាត់ liquid នេះមួយអាមហើយសូតានេះ RTX 47អើ47អឺ46បាទ46 8G នេះឥឡូវមើល spec ម៉ាស៊ីនរបស់គាត់តិច CPU Core i5 ចំណត10 RAM XPG 16G 2ដើម 32G អឺ M2 ADATA Legend 85 5G SSD 128ហើយនិង hard disk អឺម៉ាតេហើយនេះ VGA NVIDIA GeForce RTX 40 8G បាទអេអញ្ចឹងរៀបចំហើយហ៎អញ្ចឹងគាត់អឺនិយាយផ្ញើជូនគាត់វិញអេអញ្ចឹងបងប្អូនមានតម្រូវការដូចរៀបម៉ាស៊ីនខ្លួនឯងរៀបអត់ត្រូវរៀបអីនិយាយទៅcase នេះខ្ញុំនិយាយត្រង់វាពិបាករៀបដែរនេះហើយកន្លែងនេះញុកខ្សែក្នុងចូលចូលនិយាយទៅអានេះវា case កញ្ចក់ទូចហើយខ្សែខាងក្រោយឡើងណែនមែនតើបាទទូចទូចពេក case នេះ OK អញ្ចឹងបងប្អូនមានតម្រូវការចង់រៀបម៉ាស៊ីនរៀបអីអាចតាក់ទងមកនិមល Computer លេខ Telegram 093 90 90 55បាទ OK អរគុណចុងក្រោយកុំភ្លេច follow ម្នាក់មួយផងបាទ។